ស្នងការនគរបាលនៃខេត្តបន្ទាយមានជ័យនាំយកអំណោយឧបនាយករដ្ឋមន្ត្រីកែកំយ៉ាងជូនទៅដល់ប្រពន្ធជនរងគ្រោះដែលត្រូវកូនកាប់ស្លាប់ ស្ត្រីជាប្រពន្ធជនរងគ្រោះដែលត្រូវកូនប្រុសបង្កើតវិញនិងកាប់ស្លាប់កាលពីចុងសប្តាហ៍កន្លងទៅនេះបានទទួលអំណោយពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ាងប្រធានក្រុមការងារថ្នាក់ជាតិចុះជួយខេត្តបន្ទាយមានជ័យតាមរយៈលោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាមានការយកចិត្តទុកដាក់គិតគូរដល់សុខទុក្ខប្រជាពលរដ្ឋពីសំណាក់នាយឧត្តមសេនីយ៍ឧបនាយករដ្
ានអង្គមីទឹកត្រីទឹកស៊ីអ៊ីវប៊ីចេងសរុងនិងថវិកា45រៀលជូនទៅដល់ស្ត្រីជាប្រពន្ធជនរងគ្រោះនិងជាម្ដាយជនសង្ស័យដែលសម្លាប់ឪពុកខ្លួនឯងក៏រំលឹកថាក្រុមគ្រួសារដែលទទួលអំណោយនេះគឺកាលពីថ្ងៃទី14ខែវិច្ឆិកាកន្លងទៅនេះប្តីរបស់ខ្លួនឈ្មោះមួនហៀងអាយុ59ឆ្នាំកំពុងអង្គុយវាយឫស្សីធ្វើជញ្ជាំងក៏ត្រូវបានកូនប្រុសឈ្មោះហៀងគួយដែលខឹងនឹងឪពុកស្ដីបន្ទោបានយកឈើជ្រុងវាយចំក្បាលពីក្រោយនិងយកកាំបិតពូថៅកាប់ដាច់ដៃដាច់ជើងយ៉ាងព្រៃផ្សៃក្នុងថ្លុកឈាមហើយត្រូវបានសមត្ថកិច្ចឃាត់បរោះជាកូនយកទៅផ្ដំទៀតទៅតាមផ្លូវច្បាប់